សបិនឃើញទឹកក្បុងនិងទឹកខ្មេះដែរឬទេយល់សបិនឃើញទឹកក្បុងទំនីទីថាកិត្តិយសនិងសមត្ថភាពរបស់អ្នកអាចនាំឲ្យគេច្រណែនអ្នកយល់សបិនឃើញទឹកខ្មេះទំនីទីថាអ្នកនឹងត្រូវបំពេញកិច្ចការខ្លះដែលមិនធ្វើឲ្យអ្នកសប្បាយចិត្តទេតែក៏បានទទួលរង្វាន់បន្តិចបន្តួចដែរយល់សបិនផឹកទឹកខ្មេះទំនីទីថាគេនឹងចំអកឲ្យអ្នកយល់សបិនឃើញគេផឹកទឹកខ្មេះទំនីទីថាអ្នកនឹងទទួលជោគជ័យក្នុងការខ្ចីលុយគេអរគុណបងប្អូនទាំងអស់គ្នាពីការសបិនឃើញទឹកក្បងហើយនឹងទឹកខ្មេះនេះគឺមានតែប៉ុណ្្នឹងទេប្រសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចចុច Like ប្រសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe សូមចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងដើម្បីនឹងទទួលបានរាល់វីដេអូថ្មីៗសូមអរគុណ